ជីវិតជាយុវវ័យនេះគឺការសិក្សាជារឿងដែលសំខាន់ណាស់ហើយកុំរំពឹងឲ្យសង្គមឲ្យពិភពលោកនឹងមកសំណោះអាណិតយើងនឹងច្រើនពេកអត់មានទេត្រូវមានចិត្តរឹងមាំកសាងបើខ្លួនខ្វះខាតកន្លែងតាណាត្រូវដោះខាត់ត្រូវអភិវឌ្ឍចំណេះដឹងគឺចំណេះដឹងនេះអាចជួយឲ្យយើងមើលឃើញសង្គមនេះវាច្បាស់ កណា វាដូចជាវាដូចគេជាបញ្ញាភ្នែកមួយប្រកបដោយបញ្ញាអញ្ចឹងបញ្ញាចក្ខុក្នុងន័យធម្មតាទេមិនមែនក្នុងន័យធម៌ទេ កណាទេ មើលឃើញថាអ្វីដែលវាកើតឡើងហើយវាជាគុណតម្លៃមួយដែលអាចធ្វើឲ្យយើងនឹងដឹកនាំជីវិតនឹងប្រកបដោយផ្លូវត្រូវនោះរឿងដែលគួរតែជៀសវាងគឺកុំរំពឹងអ្នកដទៃមានន័យថាម៉េចមានន័យថាកុំឲ្យមានរឿងអីបន្តិចយើងគិតទៅពីរស់សូមឲ្យគេជួយសូមឲ្យអត់មានទេអត់មានទេជាយុវវ័យលោកត្រូវកសាងឲ្យមុំហើយអប់រំកាយកាយនឹងឲ្យល្អល្អដោយវិធីណាល្អមានវន្តនកិច្ចចេះគោរពចេះអោនលំទោនអោនលំទោនក្នុងពាក្យខ្មែរនេះមិនមែនអោនឲ្យគេជន់ទេ កណាទេកណា ភាពសកុតសង្គម សកុតសង្គម ភាពសកុតសង្គមភាពសកុតសង្គមសេចក្តីថ្លៃថ្នូររបស់មនុស្ស កណា អញ្ចឹងណាគេគេបង្រៀនវិចារពោលពាក្យពីរោះមានប្រយោជន៍ កណា មិនពាក្យណាដែលវាមិនកប់បីមិនអីបើសិនជាចង់ពោលទៅសង្គមក៏ពោលឲ្យពីរោះដែរ កណា វាអាចថាគេនឹងស្ដាប់ខ្លះអត់នឹងអត់ស្ដាប់ខ្លះប៉ុន្តែការពោលពាក្យដោយពីរោះពិសាទៅកាន់សង្គមវាមិនបង្កាត់នៅភ្លើងឲ្យឆេះនៅការគំនុំគុំគួនអអន់ចិត្តអីថែមទៀតណាព្រោះចិត្តមួយទៀតក៏ត្រូវតែរឹងមាំដែរព្រោះអត់ពីចាស់ចាស់ទៅគឺពួកយើងនឹងហើយជាអ្នកទ្រទ្រង់ជាតិទ្រទ្រង់សង្គមក ណា បើសិនជាចិត្តរបស់យើងអត់មមទេអត់នេះទេមានន័យថាយើងនឹងក្លាយទៅជាអ្នកជាពលរដ្ឋដែលមិនមានភាពរឹងមាំជីវិតជាយុវវ័យនេះគឺការសិក្សាជារឿងដែលសំខាន់ណាស់ហើយកុំរំពឹងឲ្យសង្គមឲ្យពិភពលោកនឹងមកសំណោះអាណិតយើងនឹងច្រើនពេកអត់មានទេត្រូវមានចិត្តរឹងមាំកសាងបើខ្លួនខ្វះខាតកន្លែងតាណាត្រូវដោះខាត់ត្រូវអភិវឌ្ឍចំណេះដឹងគឺចំណេះដឹងនេះអាចជួយឲ្យយើងមើលឃើញសង្គមនេះវាច្បាស់ កណា វាដូចជាវាដូចគេ